បាទសួស្តីចុះថ្ងៃនេះខ្ញុំមានវីដេអូមួយទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី record screen ដែលខ្ញុំបាទកំពុងតែ record នេះចឹងកម្មវិធី record screen ជាកម្មវិធីមួយសម្រាប់យើងធ្វើការ record នៅការងារទាំងឡាយដែលយើងចង់បង្រៀនទៅដល់ភរិយាយើងនៅក្នុងអ៊ីនធឺណិតនៅក្នុង YouTube ដើម្បីយើងផលិតជាវីដេអូចឹងនៅក្នុងការប្រើប្រាស់នេះខ្ញុំតែងតែសង្កេតឃើញថាអ្នកខ្លះគេមានអ្នកវីដេអូដូចខ្ញុំនេះមានការ record ផងហើយដល់មានវីដេអូផងចឹងទីមួយសិនជាយើងប្រើប្រាស់លើ desktop គឺយើងត្រូវការមាន webcam ឬក៏កាមេរ៉ាដើម្បីភ្ជាប់ជាមួយនឹង desktop របស់យើងហើយយើង connect ចូលទៅក្នុងវាប៉ុន្តែបើសិនជាយើងប្រើ laptop គឺវាងាយស្រួលដោយសារតែយើងអាចប្រើប្រាស់វាស្រួលយើងប្រើប្រាស់វាយើងគ្រាន់តែចុចលើវាចុចលើរូបកាមេរ៉ាវាចេញតោះឥឡូវនេះខ្ញុំសូមណែនាំកម្មវិធីមួយចឹងកម្មវិធីនេះឈ្មោះថាកម្មវិធី ice screen record តោះអូខេយើងចុចបាក់វាមកចុចលើវាពីរដងឬយើងមកស្ដាំលើវាពី open តោះចាំបំផ្លែតចឹង ice screen record នេះចេញមកដោយសារតែខ្ញុំធ្លាប់បាន record ច្រើនដងចឹងនៅពេលដែលយើងកម្លាំងវាហើយយើងចូលទៅកំណត់ setting មួយចំនួនអូខេចឹងកន្លែងនេះកន្លែង cover video មានថា full screen មានថាវាធ្វើការ record ពេញនៅ screen ទាំងអស់ឬក៏យើង select យកទំហំណាមួយឬក៏យើងយក custom មានថាយើងអាច select លើអ្វីមួយដែលយើងចង់បានតែយើងអាចបរិចវានេះឃើញយើងរូបយើងអាចទាញវាបរិចទៅប៉ុណ្ណេះក៏បានឬក៏យើងកំណត់យកទំហំវីដេអូ HD 1080 ដែលវាប៉ុណ្ណឹងទំហំប៉ុណ្ណឹងអញ្ចឹងពីច្រើនយើងយក full screen ទៅដើម្បីឲ្យការងាររបស់យើងវាពេញលេញណាទី1ទី2យើងអាចចុចទៅលើនេះកន្លែងរូប cam អញ្ចឹងមានន័យថា cam នេះគឺជារូបកាមេរ៉ាដែលឲ្យយើងឃើញមុខរបស់យើងតាមរយៈ webcam តាមរយៈកាមេរ៉ាដែលយើងភ្ជាប់បន្ថែមលើ screen ហ្នឹងអូខេចឹងខ្ញុំសូមណែនាំទៅដល់មួយទៀត game capture ឬ record នៅពេលយើងលេង game screenshot មានថាវាថត screen ថតជា file រូបភាពឧទាហរណ៍យើង screenshot full screen ចឹងវាថតយើងចុចលើវាមក screenshot ចឹងវា screenshot វាថតរូបភាពយើងចឹងរូបភាពយើងវាថតអូខេបាក់មកនៅណាអូខេនេះអូខេយើងបាក់វាមកមើលបាននេះជារូបភាពដែលយើងថតនេះថតនៅផ្ទៃអេក្រង់កុំព្យូទ័ររបស់យើងដែលយើងថតមិញហ្នឹងនេះតែ screenshot ហើយវីដេអូអូខេយើងមុននឹងយើងធ្វើការ record នេះជាប្រភេទនៃ sound ណាយើងយក high យក medium ឬក៏យើងយក slow អូខេយើងការកំណត់ setting អូខេ system របស់វាទី1វា start with window យើងមិនធីកទេយើងគ្រាន់តែធីកនេះ send any អូខេជំនុំណឹង Audio selection zoomer ចឹងអាច select zoom បានយើង save ផ្សេងរូបភាពយើង save វាជា file PGP ឬក៏ PNG ស្អីយើងណាយើងអាច save ជា PNG ឬយើង save ជា JPG ហើយ webcam យើងអាចអត់អាចកំណត់បានទេតទៅទៀតយើងចូលទៅដល់ការ save អញ្ចឹងយើង save ទីតាំងនៅកន្លែងណាយើងអាចជ្រើសរើសទីតាំងសម្រាប់ការ save screenshot save video ណាអូខេទំហំធំបំផុតអូខេទី2ទៅក្នុងវីដេអូយើងអាចជ្រើសរើសជាប្រភេទ MP4 ជាប្រភេទ AVR ជាប្រភេទ movie ឬក៏ webcam ណា webcam web អូខេពេលច្រើនខ្ញុំយកតែ MP4 ណាខ្ញុំយក MP4 វិញនេះណាអូខេបន្តទៀតយើងនិយាយពី quality អញ្ចឹងគុណភាពរបស់វីដេអូ low ណាកណ្ដាលឬក៏គុណភាពខ្ពស់យើងយកខ្ពស់អូខេ audio មកយើងឲ្យវាធីកវាដើម្បីវា record អញ្ចឹងវានឹងលុតនៅសំឡេងរបស់យើងអូខេ open mixer អូខេយើង audio device អូខេតទៅទៀតយើងនិយាយអំពី hotkey អញ្ចឹងមានថា shortcut មួយចំនួនដែលយើងកំណត់ដើម្បីឲ្យវាចេញអ្វីមួយនៅពេលដែលយើងប្រើប្រាស់នៅលើវា
ok thì họ dùng ample mới thay vì stop record những chuyện ample là keyboard bây giờ mà ample là chuông là còn nắng rồi những chuyện ample là bài bị chụp càng nhiều screenshot control ct ok stop audio mới là control ca nhé iPhone 1 record stop game iPhone 1 chẳng xem tiền zoom in zoom out iPhone app đọc zoom out zoom in ok tôi mới dừng thì tôi cắt save về chắc là dừng record ở đây nhầm record chụp lưu về full screen nhầm áo chân vậy record nhưng chụp áo hay là dừng cũ thì trong record vào đó dừng trong cũ vào đó nó dừng cũ ok dừng cũ cái dừng trong cũ lại nằm mới như draw máu dừng cũ chứ nó draw nó mình bỏ dừng trong cũ bỏ ấy như xe bỏ ấy nó khi xe bỏ hóm như draw dừng cũ như vậy nhé cái cũ nó dừng trong cũ lại nè chẳng cũng lại ní nhé cái cùi trên page trên record chẳng như tiêu dừng thua càng mà dừng trong là cùi gì cái này chụp nó cái trên cái này gì nhé dừng trong clear ok clear all này clear all tao nói dừng trong dừng cùi chỉ cầm vùng nhé dừng cùi dừng vùng dừng trong clear all clear cháu họ dừng trong cùi lại ní tiếp dừng trong cùi cho mày chụp đẹp cái thang lại nằm rồi ok nó là ní lục để dừng cù nào muộn thì dừng cù chẳng nói dừng trong lục bên tịnh đó rồi dừng lục bạn này trong bật băng vì nhé si tích giờ nào tạo thành nhiều clip đó bị ở chẳng dừng record thì cho record ok record mới cho record thì rõ gì ample record được stop iPhone 7 ample bị stop gì nữa như này ample bị stop chứ nó bây giờ cho iPhone 7 ample bị stop dần cho ample nào tiếp đi tầm này các thọ so then check stop check em bảy stop rồi như là chung ok như là chung như là chung sai gì mà ok ok vì có gì coi cháu ok chắc xong cuốn xong đọc ca tu sna nấu cà phê cam thi ice cream record hay lúc nào này ai tìm đi vì cam thi đi website chúng ta I get into nè các phim phổ họ trong video mình bạn chắc sẽ mặc quần sángសម្រាប់ការទស្សនា